บาดเจ็บสูงไงนี้ปีแคมป์สกูมีชนบทมวยมาบังหันคือเครื่องอัศวินบอลลาโบจะต้องจมวยนั่งเครื่องอัศวินบอลลาโบคือวิมินชาร์นชาร์นมกได้ยังเตร่งติงจังขนมเนียมยังชิวสังกอข้างไทยกับฟอนตักคือยังเตร่งดังท่าตายังเตร่งติงซอมเปรียไอคลาดำใบอ้อยคลาดเชี่ยลาโบมวยได้ปราบปรามบ้านจังขนมเมรินชูแอฟลามบิงคือเมรินที่ดับบ้วนคือบังหันปีการติงซอมเปรียตุบตักมาจมวยดำไหลให้นักเล็กกบวีจังอะไรยังโจตัวเบอร์สินนี่เป็ดใดยังโจตัวคือโจไม่ได้ดับบ้วนคือยังมีคืนฟาลคเฮดมีฟาลิเซลมีไอจันจังอะไรยังโจตัวหลายปลายลิมวยสินปลายลินี่คือเก็บบางไฮปีประเภทซองแบบตุกตักดับไลบอวีให้นางเล่นคอนแทคนี่ก็มีได้คือมีตัวลาโบมีไอจันตัวให้มีไลโก้ให้นางไลบอวีให้นางเล่นคอนแทคโอเคจังอะไรยังโจตัวเบอร์บอกยังไว้นั่งไงแต่ต้องชิมวยลาโบไปได้ยังติงคือยังเตอร์ติงซองแบบปรามมกนี่ดำใบโจขึ้นนี่คลายเตอร์เชี่ยลาโบมวยได้ปราบปราบบานตีมวยคือตัวลาโบนี่ตัวลาโบตัวลาโบคือยังไอติงดันเลือมาร์หรือก็ดันจอมแจงแต่ต้องชิมวยหนึ่งตัวลาโบคือวิมีนจานมาจานสุนทานจังคือยังเตอร์เรื่องคนไหนท่าสลายมาเวน่าไอหรือก็เรียงใบไอใบจังอะបន្តមកទៀតគឺក្បាលរូម៉ាណេឬក៏វ៉ាននេះដែលយើងត្រូវបិទបើកទឹកក្បាលរូម៉ាណេគឺមានក្បាលរូម៉ាណេទឹកក្តៅនិងទឹកត្រជាក់អញ្ចឹងតើយើងត្រូវទិញក្បាលរូម៉ាណេទឹកក្តៅឬត្រជាក់ឬក៏ទិញតែទឹកត្រជាក់តែមួយចា៎ហ្នឹងគឺយើងត្រូវ supply system របស់យើងថាទឹកក្តៅហ្នឹង supply ដល់ label order supply ដល់ label គឺយើងត្រូវរើសក្បាលរូម៉ាណេហ្នឹងគឺទឹកក្តៅនិងទឹកត្រជាក់លាយគ្នាបន្តមកទៀតគឺឆ្នុកឆ្នុកបិទបើកទឹកនេះនៅចំកណ្ដាលគឺអានឹងក៏យើងត្រូវតែងដែរគឺឆ្នុកហ្នឹងគឺការងារវាអាចបើកទឹកចង់បរហូចេញឬក៏មិនចង់បរហូចេញក៏បានដែរបន្តមកទៀតគឺជើងតម្ររបស់ឡាបូឬក៏គេហៅថាជើងបរហូទឹកឬក៏ P trap អាហ្នឹងគឺវាមានការងារវាគឺសម្រាប់បរហូទឹកគឺភ្ជាប់ជាមួយនឹងឆ្នុកនេះបរហូទឹកទៅខាងក្រៅហើយមួយទៀតគឺកន្លែងនេះគឺមានអេសសម្រាប់បិទក្លិនកុំឲ្យចេញពីទយូលមកឡើងលើវិញហើយទី5គឺខ្សែអនាម័យខ្សែអនាម័យនេះគឺភ្ជាប់ជាមួយនឹងទយោទឹកស្អាតមកក្បាលរូម៉ាណេនេះដើម្បី supply ទឹកក្បាលរូម៉ាណេបាក់បានអញ្ចឹងតាក់ទងជាមួយនឹងឡាបូគឺសិទ្ធិបត់ឡាបូគឺយើងត្រូវទិញ5មុខនេះដើម្បីឲ្យឡាបូមួយអាចប្រើប្រាស់បានបាទនឹងអរគុណអញ្ចឹងតាក់ទងជាមួយនឹងវីដេអូហ្នឹងគឺមានប៉ុណ្ណឹងហើយបើមានចម្ងល់អីអាច comment ទុកខាងក្រោមបានអរគុណច្រើនជំរាបសួរបងប្អូនអ្នកគ្នាថ្ងៃនេះពី Camp School មានមុខវិជ្ជាថ្មីមួយដែលមានឈ្មោះថា QS for Plumbing QS for Plumbing គឺជាអ្នកសិក្សាពីតម្លៃគម្រោងប្រព័ន្ធទយោទឹកនៅក្នុងអគារទាំងមូលអញ្ចឹងឥឡូវយើងចូលទៅមើល main content ទាំងអស់គ្នាថាពីមេរៀនទី1រហូតដល់មេរៀនទី7ហ្នឹងតើគេនិយាយអំពីអ្វីខ្លះឥឡូវមេរៀនទី1ហ្នឹងគឺគេនិយាយអំពីការសិក្សាតកតងទៅនឹងការលើកតម្លៃ quote ឬក៏ការសរសេរ code ហ្នឹងតើសរសេរចាប់ដើមឡើងពីណាអីទៅណាហើយនឹងមេតារាខាងក្នុងហ្នឹងតើយើងត្រូវមើលដូចម្ដេចបន្ទាប់មកមេរៀនទី2គឺមេតារា supply មេតារា supply ហ្នឹងគឺគេបង្រៀនពីការតាក់ទងទៅនឹង supplier ហើយនឹងមានតម្លៃសម្ភារៈមួយចំនួននៅក្នុងហ្នឹងបន្ទាប់មកទៀតគឺ static tank static tank គឺគេបង្រៀនពីរបៀបការកលេស static tank ហ្នឹងហើយនឹងប្រាប់ពីប្រភេទ static tank ហើយនឹងតម្លៃរបស់វាមេរៀនទី4គឺ drainage system drainage system គឺប្រព័ន្ធទយោប្រព័ន្ធបង្ហូរទឹកនៅខាងក្រៅអគារអញ្ចឹងតកតងមួយប្រព័ន្ធហ្នឹងគឺគេនឹងបង្ហាញពី system វាថារត់ពីណាទៅណាពយល់ពី system ហ្នឹងហើយបានយើងទៅលើកតម្លៃរបស់ system ហ្នឹងបន្តមកមេរៀនទី5គឺដូចគ្នាអញ្ចឹងគឺ irrigation system មានន័យថាប្រព័ន្ធស្រោចចម្ការគឺយើងនឹងរៀនពី system ហ្នឹងបន្តមករៀនយល់ហើយយើងនឹងលើកតម្លៃរបស់វាទី6គឺប្រព័ន្ធទយោទឹកខ្វក់ទី7គឺគ្រឿងសម្ភារៈរបស់ប្រព័ន្ធទយោទឹកខ្វក់ទី8គឺប្រព័ន្ធទយោទឹកភ្លៀងមេរៀនទី9គឺប្រព័ន្ធទយោទឹកស្អាតមេរៀនទី10គឺប្រព័ន្ធសម្ភារៈរបស់ទយោទឹកស្អាតអាទាំងអស់នេះគឺយើងនឹងបញ្ចូលវាមួយមួយតទៅទៅនឹង system របស់វាយើងបរិញ្ញាឲ្យស្គាល់ពី system នឹងហើយបានយើងទៅលើកតម្លៃវាទាំងអស់គ្នាបន្ទាប់មកមេរៀន11គឺប្រព័ន្ធទយោទឹកក្តៅមេរៀនទី12គឺប្រព័ន្ធធុងទឹកក្តៅមេរៀនទី13គឺតម្លៃរបស់គ្រឿងសម្ភារៈបន្ទប់ទឹក
មេរៀនទី14គឺតើត្រូវធ្វើដូចម្ដេចដើម្បីរកសម្ភារៈទប់ទឹកហ្នឹងចំនួនសម្ភារៈទប់ទឹកមេរៀនទី15តើយើងធ្វើដូចម្ដេចបានដឹងថាខូចរបស់យើងហ្នឹងលើកទៅតើត្រឹមទៅឬអត់អញ្ចឹងគឺមានវិធីសាស្ត្រដើម្បីរកខូចដែលយើងដែលធ្វើទៅហើយហ្នឹងណាបន្ទាប់មកគឺយើងនឹងគិតភាគរយភាគរយនៃការចំណេញនិងភាគរយការចំណាយនៅអាមេរិក15នេះបន្ទាប់មកអាមេរិក16គឺយើងសិក្សាពីមកតបបច្ចេកហើយនឹងការលើកកិច្ចយុតើអាគាររបស់យើងចាប់ដើមតាំងតោងនៅពេលណាបញ្ចប់នៅពេលណាហើយពេលហ្នឹងតើធ្វើអីខ្លះខ្លះក្នុងហ្នឹងគឺមកតបបច្ចេកហ្នឹងអាចឆ្លើយតបយើងបានកម្មវិធីមកតបបច្ចេកហ្នឹងណាយើងសិក្សាពីមកតបបច្ចេកហ្នឹងបន្ទាប់មកអាមេរិក17គឺសពdocument submit មានន័យថាការរបៀបរៀបចំឯកសារ submit នៃគម្រោងចុងក្រោយហ្នឹងតើត្រូវមានឯកសារខ្លះដើម្បី submit ទៅខាង owner អញ្ចឹងមេរៀនទាំងអស់ហ្នឹងគឺយើងរៀនតាមលក្ខណៈវីដេអូហើយពេលដែលបងប្អូនបងលុយចូលរៀនគឺយើងបាន add ចូលក្នុងក្រុមមួយដែលមានគ្រូប្រហែលជា 4-5 នាក់ដើម្បីចាំឆ្លើយសំណួរបងប្អូនពេលដែលបងប្អូនមើលវីដេអូទៅហើយឆ្ងល់អីអញ្ចឹងគឺអាចចូលក្នុងក្រុមហ្នឹងបានបន្តមកទៀតតម្លៃរបស់វាគឺ50ដុល្លារលេខទូរស័ព្ទគឺនៅខាងក្រោមនេះបើចង់តាក់ទងអីគឺតាក់ទងមកលេខទូរស័ព្ទខាងក្រោមនេះហ្នឹងហើយអញ្ចឹងខាងក្រោមនេះគឺមានប៉ុណ្ណឹងបើមានចម្ងល់អីអាចខមមិនសួរបានអរគុណច្រើន